មកឯនេះក៏ម៉ូលងពុកម៉ែលងបងប្អូនដែលកំពុងមើលនេះមិនដេញតាហូទឹកមាត់ស្រក់10លីត្រ20លីត្រដេញក្រាទឹកមាត់ស្រក់អូនិយាយពីថាបង្គាបុកតយងជែកយើងនេះវាត្រូវក្នួយគ្នាជាមួយតាគ្រឿងក្លែមអូយបើបងបងដែលកំពុងអង្គុយក្លែមបានឃើញវីដេអូនេះហើយក្លែមវីដេអូកនាងតោចាមិនបាច់ធ្វើអីហូបមិនបាច់អុយទេគ្រឿងយើងឯនេះក៏មានបង្គាជាមួយតយងជែកជាចម្បងសពនោះក៏យើងមានបន្លែយើងសម្រាប់តនឿបចេះណាចាហើយនឹងគ្រឿងយើងសម្រាប់បុកណាជាដំបងក៏យើងចាប់ផ្ដើមដាំកាទីមសយើងនឹងដាក់ចូលត្បាល់ហើយក៏អង្គុយបេះម្ទេសរបៀបដាក់ស្នេហ៍អ្នកមើលអ្នកមើលប្រយ័ត្នចិត្តស្នេហ៍កនាងទៀតណាចាហើយក៏យើងដាក់ជាមួយកាទីមសម្ទេសនិងប៊ីចេងយើងបុកមួយគ្នាមួយសាសិនចេះទៅណាកុំឲ្យវាកចាយចូលភ្នែកបើយើងដាក់តែកាទីមសជាមួយម្ទេសវាអាចចូលភ្នែកយើងចេះទៅណាបុកនេះក៏របៀបដាក់ស្នេហ៍ដែរប្រយ័ត្នចិត្តស្នេហ៍ទៀតទៅចាហើយក៏ខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងស្ករត្នោតយើងយើងដាក់យកចំណងចំណូលចិត្តយើងយើងចូលចិត្តរសជាតិបែបណាក៏យើងយករសជាតិនោះទៅហើយខ្ញុំបន្ថែមជាមួយទឹកត្រីទឹកត្រីនេះដាក់ទៅមិនសូវជ្លើយទេចាដោយសារទឹកត្រីនេះវាមិនសូវប្រៃអីណាស់ណាហើយយើងក៏មិនភ្លេចដែរជាមួយទឹកប្រហុកយើងនេះចាទឹកប្រហុកនេះដាក់បណ្ណាក៏អូយថាវាស្អុយស្អុយវាឈ្ងុយឆ្ងាញ់អូយអត់ប្រៃទេទឹកប្រហុកនេះបើថាចង់បានអុយនេះឆាត់ចូលភេកមកចាំនេះខ្ញុំប្រាប់ថាប្រើទឹកប្រហុកអុយវាត្រូវនឹងអាក្នួចឆ្ងាញ់របស់បុកអញ្ចេះទៅណាចាណែឯងហើយក៏បុកលក្ខណៈដាក់ស្នេហ៍តអ្នកមើលណែឯងធ្វើរូបធ្វើរៀងគេរៀងកញាក់កញាក់អុយអញ្ចេះណាហើយក៏ខ្ញុំចាប់ផ្ដើមហាន់ជាមួយក្រូចឆ្មាយើងក៏យើងច្បាច់ចូលតបាល់ចូលអុយយើងទៅណាអូយមើលតែមុខទៅគេណាគេមានស្នេហាដេញកនាងនោះក៏គេរញឹមរញ៉េមរញឹមរញ៉េមហើយបន្ទាប់មកក៏ខ្ញុំហាន់ជាមួយនឹងណែតយងជែកយើងតយងជែកគ្រាប់យើងណាចាដាក់ជាមួយហើយយើងមានកូនជែកកចៃយើងហាន់ដាក់ឲ្យជាមួយគ្នាអញ្ចេះទៅណាចាជែកកចៃនេះខ្ញុំហាន់ដាក់ហើយតែខ្ញុំបានថតទេតែខ្ញុំប្រាប់បងបងបុកហើយមួយសាទៅក៏រៀងច្រឡល់ច្រឡល់វាច្បល់ច្បល់អញ្ចេះតាណាចាហើយបន្ទាប់មកចាំយើងសាប់នេះការ៉ុតយើងនេះដាក់ចូលទៅយើងដាក់ឲ្យមានពឿមានសន្រោះទៅរសជាតិវាក៏កាន់តែបន្ថែមហើយទៅយើងបុកមួយសាទៀតទៅចាំយើងដាក់ជាមួយបង្គាយើងនេះចាតែបង្គានេះយើងនិយាយថាកុំបុកយកតាណាហើយណាហៅតែច្បល់ច្បល់អញ្ចេះតាណាបងចានេះឯងក៏នេះដូចកនាងធ្វើយ៉ាងច្បល់ច្បល់កខ្ញុំកខ្ញុំវាឲ្យវាចូលជាតិអាជាតិដែលយើងបុកដំបងណាចាមានកន្ទីមសមានគ្រឿងដែលយើងវៃមានប៊ីចេងអីអញ្ចេះទៅចាហើយគឺនេះត្រូវរសជាតិដែលកនាងត្រូវការលក្ខណៈថាផ្អែមប្រៃជូរហឺហឺអូយអញ្ចេះទៅអូបើម្ទេសវិញកនាងមកតបាល់នេះគឺ20ក្រាបណាខ្ញុំលីសើចអុយទេខ្ញុំប្រាប់មានទេកនាងគេហើយគ្រាន់តែឃើញប៉ុណ្ណេះក៏អូយទឹកមាត់ណាទឹកមាត់កន្លះបងដេញតាស្រក់ឲ្យដេញនោះបន្ថែមជាមួយនឹងណែកាទីមយើងកំពងដែលយើងហូបឲ្យស្ទើអុយណាចាណែយើងដាក់បន្ថែមទៅក៏ចាំយើងច្បល់ច្បល់វាបន្ថែមជាមួយណែឯងហើយក៏យើងហូបទៅយើងមានបន្លែអុយដែលថាយើងចំណងចំណូលចិត្តយើងចង់ហូបយើងទៅនឿបមួយទៅចាខ្ញុំនេះដាក់ជាមួយនឹងសប៉ៃបុកគោអាល្អិតល្អិតនេះអាតូចតូចល្អិតល្អិតខ្ញុំដាក់ហើយខ្ញុំដាក់ជាមួយកាទីមមួយម៉ាត់នៅបញ្ចុកកន្លះបងតែតាមពិតកុហកទេបញ្ចុកខ្លួនឯងទេអូយមួយរយៈនេះឃើញគេដៀលលាក់ស្រែដៀលយកតែមានទេឈឺចាប់លើមិនដឹងតែធ្វើល្មាច់យើងនេះអ្នកស្រែអ្នកចង្ការបងអើយនេះមិនមែនថានេះទេបងបើថាត្រឹមតែត្រៀនអុយហូបណាស្រូវ4 10ក្បួចដាក់ទៅចង់ហូបប្រមាណឡានតែហូបច្រើនក្តៅខ្លួនឈឺទៀតតែចេះតែណាបងអើយតែថាអុយអ្នកស្រែអ្នកស្រែខុសអុយអ្នកស្រែបានអុយហូបក៏ស្រេចតែអ្នកស្រែទៅកុំតែបន្ទោសអ្នកស្រែអុយបើឯងល្អក៏ល្អតែតែឯងទៅចាឯងមកម្នេះមកកនាងបញ្ចុកជាចុងក្រោយវីដេអូនេះកនាងមានតែអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនាវីដេអូកនាងកន្លងមកហើយចង់ប្រាប់ថានេះអាបុកបង្គានេះចងាញ់យកតែមានទេបានអាជាជាកាន់តែអេមស្រេមមានឯង។